បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះយើងជួបគ្នាជាបន្តនៅក្នុងវីដេអូគ្លឹកខ្លីៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Office បាទនៅក្នុងថ្ងៃនេះគឺខ្ញុំលើកយកពីមេរៀនមួយទាក់ទងទៅនឹងការយកទិន្នន័យស្រង់យកទិន្នន័យពីក្នុងកម្មវិធី Microsoft Word អសំទោសនៅក្នុងកម្មវិធី Microsoft Excel ទៅប្រើនៅក្នុងកម្មវិធី Microsoft Word បាទអញ្ចឹងមុនចូលដល់មេរៀនរបស់យើងបាទសូមកុំភ្លេចចុច Subscribe លើ Channel LMS of Learning បាទដែលនៅក្នុង Channel នេះគឺខ្ញុំមានបង្ហាញអំពីគន្លឹះល្អៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Office ហើយក៏មានពីកម្មវិធីសម្រាប់គ្រប់គ្រងទទួលភាសានិងមេរៀនទាក់ទងទៅនឹងការគ្រប់គ្រងពុទ្ធសាសន៍បាទអញ្ចឹងសូមកុំភ្លេចចុច Subscribe ទាំងអស់គ្នាបាទឥឡូវយើងងាកមកមើលនៅក្នុងមេរៀនរបស់យើងបាទថ្ងៃនេះគឺខ្ញុំបង្ហាញអំពីការយកទិន្នន័យបាទទិន្នន័យពីក្នុង Excel មកប្រើនៅក្នុងកម្មវិធី Microsoft Word ស្រង់យកទិន្នន័យហ្នឹងបាទតើយើងស្រង់វាយ៉ាងម៉េចបាទអញ្ចឹងយើងឃើញថាកម្មវិធីខាងនេះគឺជាកម្មវិធី Microsoft Word ចំណែកកម្មវិធីខាងនេះគឺជាកម្មវិធី Microsoft Excel បាទណាគឺ Excel អញ្ចឹងនៅពេលដែលខ្ញុំធ្វើការផ្លាស់ប្ដូរទិន្នន័យនៅខាងនេះឥឡូវថតឲ្យខ្ញុំផ្លាស់ប្ដូរទិន្នន័យបាទឃើញខាងនេះគឺត្រូវបានរត់ក្នុង Word គឺត្រូវបានរត់ទិន្នន័យនឹងដែរអញ្ចឹងកន្លែងឈ្មោះអីបានពិសេសអញ្ចឹងកន្លែងក៏ឈ្មោះបានពិសេសដែរបាទដូច្នេះមានន័យថាទិន្នន័យនៅក្នុងកម្មវិធី Microsoft Word គឺវាប្រែប្រួលទៅតាមការផ្លាស់ប្ដូរទិន្នន័យនៅក្នុង Microsoft Excel អញ្ចឹងមានន័យថាបើសិនបើយើងឧទាហរណ៍កន្លែងនេះឈ្មោះចប់វាសនាហើយកន្លែងចប់វាសនាដែរអញ្ចឹងដល់ពេលដែលយើងធ្វើការផ្លាស់ប្ដូរទិន្នន័យរបស់គាត់មានការប្រែប្រួលទៅជាសុខាច័ន្ទរៀនអីទៅកន្លែងនេះក៏ត្រូវបានផ្លាស់ប្ដូរដែរសុខាច័ន្ទរៀននឹងគ្នាបាទអញ្ចឹងដើម្បីដឹងថាតើយើងនឹងត្រូវធ្វើវាយ៉ាងដូចម្ដេចឥឡូវយើងជួបទៅកាន់មេរៀនរបស់យើងទាំងអស់គ្នាបាទទាំងអស់គ្នាតែជាដំបូងគឺអ្នកទាំងអស់គ្នាត្រូវរៀបចំការងាររបស់យើងនៅក្នុង Word ឬ Excel ឥឡូវថាខ្ញុំធ្វើការងារនៅក្នុង Word បាទទៅបើកនៅក្នុងកម្មវិធី Microsoft Word មួយបានអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំត្រូវការធ្វើគំរូបាញ់មិញវាខិតសើហ្នឹងណាសើអញ្ចឹងអ្នកបងប្អូនទាំងអស់គ្នាអាចមើលវីដេអូនេះហើយគឺយកទៅប្រើប្រាស់ទៅតាមតម្រូវការនៃប្រភេទការងាររបស់យើងបាទឥឡូវខ្ញុំបង្កើតជាតម្រងការងារបាញ់វាខិតសើមួយបាទជាឧទាហរណ៍ទេកន្លែងបាទឧទាហរណ៍ទេអញ្ចឹងឥឡូវខ្ញុំដាក់ក្រដាស់ស្ដីដល់ទៀតទៅទៀតទៅការដាក់សុំនេះខ្ញុំបានយកពីក្នុងអ៊ីនធឺណិតឬក៏ស្អីទេខ្ញុំប្រើនៅក្នុង Office តែម្ដងបាទអញ្ចឹងខ្ញុំយកទៅក្នុង Design ហើយយកពី Page Border ហើយកន្លែងនេះយកពាក្យថា page border ហើយកន្លែងខ្ញុំជឿរូបភេទសុំដាក់ប្រភេទសុំបាទសុំណាដែលយើងគិតថាយើងត្រូវការបាទបាទនៅក្នុងគាត់ថាយើងយកសុំនេះចុះបាទហើយទំហំរបស់វាយកជា31ហើយពណ៌វាខ្ញុំយកពណ៌ខៀវអូខេហើយកន្លែង option នេះត្រូវជ្រើសយកពាក្យថា text បាទហើយយើងអូខេអូខេមកហើយយើងទាញត្រូវការសុំទៅណាឯងទាញទៀតតាមតំណែងបើតែខ្លាញ់ប៉ុណ្ណឹងចុះបាទចំណុចកម្រិតបង្កើតជាគំរូគំរូឯងបន្តទៀតយើងដាក់អក្សរឆ្លាក់របស់យើងអ្នកលេងខ្ញុំដាក់ថាលិខិតសារសារឲ្យដូរម៉ូតរបស់វាម៉ូតខ្មែរឯងមូលឡាយគេហើយពណ៌ទូអសរយកពណ៌ក្រហមហើយដោះសម្មោលចេញដោះប្រព័ន្ធជំនវិញចេញ
ហើយបាទដល់ស្ដាប់ដល់នៅខាងសិនចុះហើយចែកទៅខាងក្រោមតោះទៀតខ្ញុំទៅសេកន្លែងនិយមបាទកន្លែងនេះនៅពេលដែលយើងអ៊ីនធើមកអសឆ្លាក់នឹងវារត់តាមតាមចុះដើម្បីវារត់តាមដល់យើងទៅចុចលើនឹងហើយចែកកន្លែងខាងក្រោមមកហើយយើងនិយាយថា pick position on page ពេលយើងធ្វើមកនេះមានបាច់ចឹងតើសេដល់ខាងនេះចឹងថា zoom សរសើរចំពោះសាកឈ្មោះបាទភេទបាទកើតបាទកើតចឹងទៅកើតថ្ងៃទីណាបាទកើតកើតនេះទីមានមុនទីសាកចឹងបាទកើតថ្ងៃទីបាទទៀតរៀននៅណាទីនៃអនុវិទ្យាល័យសុវណ្ណគិរីតាដែលទទួលបានលទ្ធផលអក្នុងការសិក្សានិងបានចំណាត់ណាលេខនឹងទៅបានចំណាត់ថ្នាក់លេខបាទក្នុងឆ្នាំសិក្សាតាមកិច្ចការខណ្ឌហើយចុះតតមកថាទីយកសាលាបាទនេះយើងគាត់នៅបង្កើតជាគំរូទេប៉ុន្តែអ្នកនរគ្នាយកទៅអនុវត្តគឺតាមប្រភេទការងារបាទប្រភេទការងារគឺតម្រូវការងារមិនធ្វើតាមទៅនេះឯងធំទីណាហើយដាក់យកគម្រាបគ្នាធំទីណាចុះបាទតើមកយកដាក់រូបលោកូអីដាក់លេងបាត់លេងចឹងខ្ញុំយករូបលោកូមួយសូមអរគុណបាទរូបភាពនៅពេលដែលយើងនិយាយមកវាញែកចុះក្រោមចឹងដើម្បីបោះនិយាយចុះក្រោមយើងចុចកន្លែងរបស់នេះទីនេះ from page ចឹងបាទចាំតែហ្នឹងណាចឹងរូបភាពរបស់យើងទៅយើងធ្វើបែបតែចំបដាដើម្បីដឹកចំបដាជាការងាយស្រួលទេអ្នកនរគ្នាគាត់ទៅចុចមកកាន់កន្លែងអ្នកអនឡាញនេះមកហើយយកកន្លែង My Center ពេលនោះយើងរកចំបែរអស់យើងលែងសោះឆ្លាំងក៏ដូចគ្នាដែរថានេះយើងរុញទៅក្រោយមកនេះចុចនេះហើយយករុញទៅក្រោយហើយកាលណាពណ៌វាច្បាស់ពេកគឺយើងដូរ color វាមកដាក់ពណ៌ស្រាលហើយវាចេញទៅជាពណ៌ស្រាលហើយកន្លែង Cursor នេះយើងដូចគ្នាដាក់ចំកណ្ដាលមក
ើងអាចចុចរកឈីចម្រុងបានណាឥឡូវថាការងាររបស់យើងគឺយើងទៀបចំប៉ណ្ណឹងចុះអញ្ចឹងយើងទៅមើលនៅយើងទៅស្រង់ទិន្នន័យពីក្នុង Microsoft Excel របស់យើងបាទឥឡូវចាត់ទុកថាតាមពិតតារាងនេះវាជាតារាងការងាររបស់ខ្ញុំមានច្រើនដែលខ្ញុំមានចឹងដូចមកហើយប៉ុន្តែអ្វីដែលជាសំខាន់នៅក្នុងមេរៀននេះគឺខ្ញុំនិយាយអំពីការស្រង់ទិន្នន័យឯងអញ្ចឹងចាត់ទុកថានេះជាទិន្នន័យក្នុង Excel បាទដែលខ្ញុំបានបង្កើតអញ្ចឹងឥឡូវបានប៉ុណ្ណឹងបានប៉ុណ្ណឹងហើយឥឡូវយើងចាប់ផ្ដើមមកយកទិន្នន័យឈ្មោះយកមកដាក់ចំកន្លែងនេះអញ្ចឹងអ្នកទាំងគ្នាគាត់ទៅ copy វាណាចុច copy ឈ្មោះអញ្ចឹងមកចុច copy តោះបន្តទៀតយើងនៅក្នុង Microsoft Word របស់យើងគឺយើងត្រូវគូប្រអប់មួយបាទគូប្រអប់មួយមកនេះហាក់ច្បងបាទតោះទៅយើងคลิกមកស្ដាំផេះវានេះយកកន្លែងនេះណាយក link and keep source formatting កន្លែងហ្នឹងចុចហ្នឹងមកហើយយើងទាញវាមកយើងម៉ាច់ទៅទីកន្លែងហ្នឹងហើយដាក់វាចំកណ្ដាលមកធ្វើវាទេហើយយើងទាញវាមកល្មមមកបន្តែយើងគេឃើញថាវាបាំងរូបក្រោយរបស់យើងអញ្ចឹងយើងក៏នឹងចូលទៅកាន់កន្លែងប្រមាក់សែលហើយយកកន្លែងនេះកន្លែងនេះបាទនេះរបស់ខ្ញុំត្រូវដោះពណ៌ចេញនេះស៊ីពីលយកលោកពីលមកអញ្ចឹងដោះចេញហើយអាបន្ទាត់ជំនាញនេះឃើញអាបន្ទាត់ជំនាញនេះដោះចេញហើយមក save online នេះយកពាក្យនោះ online ហើយយើងដោះចេញបាទតោះទៀតយើងទៅ copy page ទៀតមកpage នេះ page នេះ click មកស្ដាប់ copy ហើយយើងចូលក្នុង word យើងវិញទៅ insert យក shape ហើយយើង patch box មកមកតែកន្លែងនេះឲ្យ click មកស្ដាប់ paste បាទនេះយកនេះណាទីយើងចក្រមកដូចពេលជាមានមុខស្រីយើងរមោមកហើយយើងបោះបោះពណ៌ចេញសីពីចេញហើយនេះយើងកើតថ្ងៃទីតែគេចាប់ដំណើរពីមកស្ដាប់ copy ហើយចូល word យើងវិញយើងទៅ full text box មកពីមកស្ដាប់ paste ទៅនេះហើយនេះមកមកមានទៀតចំថ្ងៃនេះថាកម្លាំងយើងដោះពណ៌វាចេញសិនមកហើយយើងទៅ copy អញ្ចឹងមកយើងធ្វើរហូតដល់ចប់មកយើងឲ្យថ្នាក់ទីណាថ្នាក់ទីថ្នាក់ទីខ្លិចមកស្ដាប់ copy ទៀតមកហើយយើងគូ text box ទៀតមក text box គូខ្លិចមកស្ដាប់ paste នេះ paste link ហ្នឹងកន្លែងណា link and keep បាទដោះទៀតមកអេបាទនិយាយបានហើយសម្រាប់ថាលេខឆានសិក្សាបាទលេខលេខនៃឆានសិក្សា copy text box 1លេខនេះ text box 2 fish បាទខ្ញុំមកស្ដាប់ចំកន្លែងដែលយើងកាត់ឲ្យចាប់30ទៀតតាមស្ដាប់ពី
្លិចទីហើយដោះតួដោះពួកចេញមកបាទយើងបានជាបានការងាររបស់យើងគឺប៉ុណ្ណឹងបាទអញ្ចឹងនេះទៅទូនទាំងស្រងឥឡូវយើងចាប់ផ្ដើមមើលឥឡូវខ្ញុំរួមវាតូចបាទឥឡូវកន្លែងនេះឈ្មោះអីសុខាចន្ទរៀនហើយកន្លែងនេះក៏សុខាចន្ទរៀនដែរនេះសុខាចន្ទរៀនកន្លែងសុខាចន្ទរៀនដែរអញ្ចឹងបើសិនយើងធ្វើការផ្លាស់ប្ដូរទិន្នន័យគាត់បាទចាប់ផ្ដើមការផ្លាស់ប្ដូរដាក់ឈ្មោះអីវិញបាទយុសិថាឃើញកន្លែងនេះឈ្មោះអីយុសិថាដូចគ្នាដែរបាទយុសិថាបាទនេះទីកន្លែងវារត់ចំក្រុមសាព័ន្ធនឹងទីទីធំតិចតាមតាមទៀតតែយើងធ្វើការផ្លាស់ប្ដូរបន្តទៀតបាទឃើញឯងចិត្តទឹកដីកន្លែងចិត្តទឹកដីដែរណាត្រូវបានផ្លាស់ប្ដូរដែរទិន្នន័យណាទិន្នន័យទៀតបាទអញ្ចឹងមានន័យថាងារខ្លីគឺនៅពេលដែលយើងចង់ស្រង់ទិន្នន័យពី Word អត់ពី Excel ដាក់ក្នុង Word គឺអ្នកនេះត្រូវ copy បាទយើងត្រូវ copy មកហើយយើងនៅពេលដែលយើងផែកវាគឺយើងផែកតែកន្លែង link ទេផែកជា link បាទអញ្ចឹងយើងអត់មានអីទេមកប៉ុណ្្នឹងឯងបាទទាក់ទងទៅនឹងការស្រង់ទិន្នន័យបាទគឺទាក់ទងការ copy ឯងបាទស្រង់គឺយើងប្រើការ copy បាទវីដេអូនេះគឺខ្ញុំបញ្ចប់តែប៉ុណ្្នឹងបាទសូមអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាបាទសូមជម្រាបលា